សាច់ជុំវិជ្ជាប្រវត្តិទេជុំសាច់ស្អែកតែបើសិនជាលោកឯងមិនគិតបកស្រាយលោកឯងគិតតាំងតាំងប្រឹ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 ងម៉ែខ្ញុំផ្សាយនៅផ្សាយផ្សាយខ្ញុំស្លាប់ប្រឹងផ្សាយប្រឹងជុំផ្សាយផ្សាយខ្ញុំមិនដឹងហើយគាត់អាំងឡើងប្រឹងអាំងឡើងប្រឹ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 ងគាត់ឆ្លើយណាអាំងអីឡើងប្រឹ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 ងហើយខ្ញុំសារបរិវេសឡាញ់កំពុងនៅក្នុងចាំការបោះស្រាយតាមគុំមិនហៅខ្ញុំទៅបោះស្រាយភ្លាមភ្លាមទៅកាច់កាន់នេះទៅបងឯងហើយលោកឯងក៏ទៅប្រឹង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 យ៉ាងបំភ្លឺតាហើយលោកឯងមិនហៅបំភ្លឺទៅនិយាយកោកកោកកោកកាក់កាក់កាក់កោកកោកកោកកាក់កាក់កោកកាក់កាក់កាក់កោកកោកកោកកាក់កាក់ពេញភូមិអាហ្នឹងខ្សែព័ត៌មានអត់មានការញាត់ប៉ណ្ណឹងឯងមើលអាចប៉ណ្ណឹងទៅអាចស្អីនិយាយចឹងមកអាស្រួលហើយក៏នៅលោកឯងគ្រាន់តែរឿនអារឿងកបាច់កំប៉ុងរឿងកោកលាស់កងមិនដោះស្រាយឲ្យគាត់ផងចាប់ដឹងគាត់ដែរទៀតមកប្លាំងប៉ណ្ងមកប្លាំងប៉ណ្ងប៉ណ្ងប៉ណ្ងឲ្យចុះសួរថាប៉ណ្ងអ្នកសាប្រៀបបានប្រកាច់យកអីនេះហើយប៉ណ្ងជាបរិយត្រូវត្រង់ល្ងីល្ងើលប់លប់មឹងតែប៉ណ្ងបានប្រយោជន៍អីលេងវឹបឡាប៉ណ្ងអ្នកសាព័រមេណាឆ្កុយមេណាឆ្កុយនឹងឥឡូវប៉ណ្ណេះសិនចាំនឹងខ្ញុំលើថាតែខ្ញុំនិយាយច្រើនព្រោះយើងនិយាយស្វែងពេកណារាជការសូមអរគុណនិងសូមជម្រាបលា